មកដឹងក្បាលម៉ាស៊ីនដឹកនាំសំខាន់សំខាន់នៃគណៈបកសម្ពន្ធតាមប្រជាធិបតេយ្យគណៈបកសម្ពន្ធតាមប្រជាធិបតេយ្យក្រៅពីលោកខំវិសនាជាប្រមុខដឹកនាំគណៈបកដែលប្រមុខផ្ដុំដោយយុវជនក៏មានសមាជិកក្បាលម៉ាស៊ីនដឹកនាំសំខាន់សំខាន់ជាច្រើនរូបទៀតផងដែរខាងក្រៅនេះគឺជាក្បាលម៉ាស៊ីនសំខាន់សំខាន់នៃគណៈបកសម្ពន្ធតាមប្រជាធិបតេយ្យទី1លោកខំវិសនាជាប្រធានគណៈបក ទី2លោកអ៊ باي, ីសាំងឡេងអនុប្រធានទី1បៈទី3លោកសនបោផង់អនុប្រធានទី2កតបៈទី4លោកចន្ទថនអកអកលិកាធិកាបៈទី5លោកឆើយប៊ុនធឿនអកអកលិការង្បៈទី6លោកកៅគីសមាជិកអាចន្ទ្រៃទី7លោកគុណសក្តឿនសមាជិកអាចន្ទ្រៃទី8លោកសុកសានសមាជិកអាចន្ទ្រៃ ទី9លោកទូចពុតសូរិតាសមាជិកអាចិន្ត្រៃទី10លោកយិនណារីសមាជិកអាចិន្ត្រៃទី11លោកស្រីអ៊នស្រីម៉ាច់សមាជិកអាចិន្ត្រៃទី12លោកនីច័ន្ទពិនិត្យសមាជិកអាចិន្ត្រៃ សមរភិតថាក្រៅការអំពីវនីវដោយជាលើបាត្រពุทគ្រឹះធម្មជាតិលេចពិភពលោកបានធ្វើឲ្យពលរដ្ឋរបស់អ្នកប្រ მო ផ្ដំគ្នានៅក្នុងចំណការរបស់លោកខំវិស្នាដើម្បីកិច្ចផត់ពីក្រុមហន្តរាយលោកខំវិស្នាប្រធានគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យបានខោសនាថាភពផាន់ដីនឹងត្រូវជន់លិចនៅពេលខាងមុខដោយអំពីវនីវ អ្នកនគរបាលខ្លួនទៅប្រមូលផ្ដុំជុំនៅចំការរបស់លោកថាត់នៅតំបន់ភ្នំគូលែនស្រុកបន្ទាយស្រីខេត្តសម្រីបការកុសលនាបែបនេះធ្វើឲ្យពលរដ្ឋរបរអ្នកបានរត់ទៅប្រមូលផ្ដុំនៅទីនោះរួមទាំងពលករនៅកូរ៉េជាច្រើនដែលជាអ្នកគាំទ្រលោកខំវិស្នាក៏បានធ្វើដំណើរមកកម្ពុជាផងដែរ ត្រូវចលនាប្រមុកដំមនុស្សដែលខុសច្បាប់ដោយជំងឺទាំងងឹតងងល់លីក្រុមថ្នាក់ដឹកនាំបកសម្ព័ន្ធដើម្បីប្រជិទ្ធបតីទាំង6នាក់បានចេញមកទៅទទួលស្គាល់កំហុសគឺលោកនីច័ន្ទពិសិដ្ឋលោកច័ន្ទថុនលោកឆើយមុនធឿនលោកទូចពុទ្ធសូរិតាលោកស៊ូងគុនធានិង លោកសំសៃម៉ាបានសន្តិយានិងប្រកាសផ្សព្វផ្សាយប្រជាពលរដ្ឋដាស់ណាក់នៅខុសច្បាប់ចាក់ចែងត្រឡប់ទៅកាន់ផ្ទះសំបាយរៀងរៀងខ្លួនរយៈពេល5ថ្ងៃគិតចាប់ពីថ្ងៃទី1ខែកញ្ញាឆ្នាំ2022រហូតដល់ថ្ងៃទី5ខែកញ្ញាឆ្នាំ2022វេលាម៉ោង17:30នាទីជាកំផាត់យ៉ាងណាមិញបើតាមសមាជិកយ َد ងថារហូតដល់ល្ងាចថ្ងៃទី5កញ្ញាឆ្នាំ2022នៅមានមនុស្សប្រមាណជាង1000នាក់ទៀតមិនព្រមចាក់ចែងឡើយទេ ចំពោះអត្ថបទព័ត៌មាននេះសូមចាប់តបទៅនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា